ស្លាប់4នាក់និងរបួស18នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសថ្ងៃទី1ខែមីនីនេះសហការឧបត្ថម្ភដោយភោជនីយដ្ឋានចូឌិនមានទទួលបម្រើសេវាកម្មផ្សេងៗមានកន្លែងធំទូលាយម្ហូបឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិរហ័សទាន់ចិត្តចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង12យប់ដែលមានអាសយដ្ឋានភូមិបឹងសាឡាងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ061 665669និង016 362 121យោងតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថានៅថ្ងៃទី1ខែមីនាឆ្នាំ2020មានករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើងចំនួន11លើកបណ្ដាលឲ្យមនុស្សស្លាប់4នាក់របួសស្រាល5នាក់និងរបួសធ្ងន់13នាក់ក្នុងនោះមិនពាក់មួក14នាក់ប្រភពព័ត៌មានដដាលបានបញ្ជាក់ថាមូលហេតុដែលបណ្ដាលឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍រួមមានល្បឿនមិនប្រកាន់ស្ដាំមិនគ្រប់សិទ្ធនិងមិនប្រយ័ត្នសហការឧបត្ថម្ភដោយភោជនីយដ្ឋានចូឌិនមានទទួលបម្រើសេវាកម្មផ្សេងៗមានកន្លែងធំទូលាយម្ហូបឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិរហ័សទាន់ចិត្តចាប់ពីម៉ោង4ល្ងាចរហូតដល់ម៉ោង12យប់ដែលមានអាសយដ្ឋានភូមិបឹងសាឡាងសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ061 665669និង016 362 121